សមាគមគីមីកម្ពុជាបើកវគ្គបណ្ដុះបណ្ដាលណែនាំការអនុវត្តពិសោធន៍ដល់សិស្សានុសិស្សសម្រាប់គ្រប់គ្រងមេរៀនគីមីវិទ្យានៅមជ្ឈមណ្ឌលសិក្សាទុតិយភូមិនៅវិទ្យាល័យក្រុងតេបនិមិត្តប៉ៃលិនព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023លោកស្រីបណ្ឌិតសៀងហ៊ុយ ប្រធានក្រុមប្រឹក្សាពិបាលសមាគមគីមីកម្ពុជាបានដឹកនាំក្រុមកងងារបាក់វគ្គបណ្ដុះបណ្ដាលណែនាំការអនុវត្តពិសោធន៍ដល់សិស្សានុសិស្សសម្រាប់គ្រប់គ្រងមេរៀនគីមីវិទ្យានៅមជ្ឈមណ្ឌលសិក្សាទុតិយភូមិវិទ្យាល័យក្រុងតេបនិមិត្តបៃលិនដែលមានការអញ្ជើញចូលរួមពីស umn ាក់លោកតង់ទេរាប្រធានមន្ទីរអប្រុមយុវជនក្នុងក ిల్లా ខេត្តបៃលិនលោកនាយកសាលាគ្រូអទេសនៃសមាគមគីមីកម្ពុជាលោកគ្រូអ្នកគ្រូព្រមទាំងស អនុសាសជាច្រណេះផងដែរលោកស្រីបណ្ឌិតសៀងហ៊ុយប្រធានក្រុមប្រឹក្សាភិបាលសមាគមគីមីកម្ពុជាបានមានប្រសាសន៍ឲ្យដឹងថា វ evet, គ្គបណ្ដ hey. I'm ុះបណ្ដាលពັດជាមានសារៈសំខាន់ណាស់នឹងជាកម្មវិធីថ្មីស្រឡាងដែលជាគោលដៅខេត្តដំបងគេដើម្បីណែនាំជួនដល់សាសានុសិស្សឲ្យបានយល់ច្បាស់ពីមេរៀននិងត្រឹកស្ដីសម្រាប់ការអនុវត្តពិសោធន៍គីមីតាមរយៈការបង្ហាញជាក់ស្ដែងដែលអាចធ្វើតេសលើសារធាតុគីមីជាច្រើនមុខផងដែរលោកស្រីបណ្ឌិតបានមានប្រសាសន៍បញ្ជាក់ថា ទីពិសោធឆ្លាតនេះនឹងរួមចំណែកលើកំពួស់ព្រមទាំងផ្ដល់នៅលទ្ធភាពក្នុងការធ្វើវិភាករោគសារធាតុគីមីផ្សេងៗទៀតជាពិសេសបានផ្ដល់ក្នុងការពិសោធជាក់ស្ដែងទៅធ្វើពិសោធដោយខ្លួនឯងនិងប្រាស្រ័យឧបករណ៍ខ្នាតតូចៗថែមទាំងចំណេញទាំងធាតុគីមីពេលវេលាទីកន្លែងជាផ្នែកមួយដ៏សំខាន់នៃគីមីបៃតងជាមួយគ្នានេះលោកតង់ធារ៉ាប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបានមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ត្រូវដល់ក្រុមកាងាសមាគមគីមីកម្ពុជាបានបង្ហាត់បង្រៀនផ្ដោតនៅចំណេះដឹងថ្មីមួយទៀតពាក់ព័ន្ធទៅនឹងសកម្មភាពផ្សេងៗក្នុងការធ្វើពិសោធន៍ជូនបងប្អូនសាសានុសិស្សប្រកបដោយប្រសិទ្ធភាពខ្ពស់ក្នុងឱកាសនេះលោកតង់ធិរាប្រធានមន្ទីរអបរំក៏បានមានប្រសាសន៍ណែនាំដល់សាសានុសិស្សជាសិក្ខាកាមទាំងអស់ត្រូវយកចិត្តទុកដាក់ស្ដាប់គ្រូអ៊ូទេក្នុងការបង្រៀនពីបច្ច័យកាទេពិសោធន៍គីមីទៅតាមមេរៀននីមួយៗ ប្រស្នបានមានចងល់ត្រង់ចំណុចណាមួយត្រូវហ៊ានសួរដើម្បីចងក្រងទុកជាឯកសារនិងដើម្បីសិក្សានាពេលខាងមុខបាទ